វាយោបកផាត់ពពករសាត់ផ្លាស់រជ្ជកាលថ្មីអតីតត្រឡប់បច្ចុប្បន្នលក្ខាយគុណមើលមិនណាយផ្ទះបុរាណស្វ័យជ្រុំនៅទីបំផុតក៏បានមកដល់កន្លែងថតហើយចា៎បាននិយាយពីសម្រស់នៃផ្ទះបុរាណនេះវិញគ្រាន់តែឃើញក៏មានអារម្មណ៍ថាកំពុងតែវិលទៅសម័យដើមដែលក្រុមការងារកំពុងតែថតរឿងខុនឆាងខុនផែននេះឯងចា៎ព្រោះថានៅផ្ទះបុរាណនេះមិនមែនស្រស់ស្អាតត្រឹមតែខាងក្រៅប៉ុណ្ណោះទេចំណែកការរៀបចំនៅខាងក្នុងវិញក៏មានរចនាបថតាមបែបបុរាណដែរមើលចុះចាទាំងរូបសំណាកកៅអីក្រែបផ្សេងផ្សេងគឺសុទ្ធតែបានរៀបចំតុបតែងប្រៀបដូចជាក្នុងរាជវាំងអញ្ចឹងចាហើយសំបីតែនៅសួនច្បារនៅឯជំហៀងផ្ទះវិញក៏មានរូបចម្លាក់ជាច្រើនដែលបង្ហាញពីអត្ថន័យផ្សេងផ្សេងគ្នាផងដែរមិនត្រឹមតែប៉ុណ្ណោះទេចាបន្លែផ្លែឈើជាច្រើនប្រភេទក៏ដោះអមជុំវិញផ្ទះបុរាណដ៏ប្រណិតនេះផងដែរដែលពិតជាត្រជាក់ត្រជុំបង្កឲ្យមានភាពងាយស្រួលដល់ក្រុមការងារនិងតារាសម្ដែងមែនទែនចាទស្សនជនជាទីគោរពនិងជាទីមេត្រីវិលមកកាន់កម្មវិធីរឿងរ៉ាវក្រៅឆាកចាសសម្រាប់កម្មវិធីរឿងរ៉ាវក្រៅឆាកតែងតែវិលត្រឡប់មកជួបជាមួយនឹងទស្សនជនជាពិសេសគឺមិត្តមិត្តជួបវិញជារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង 6:30 នាទីរហូតដល់ម៉ោង 7 យប់ហើយថ្ងៃនេះសកម្មភាពក្រៅឆាកនៃការថតរឿងថ្មីថ្មីរបស់ស្ថានីយ៍ទូរទស្សន៍ប៉ុល5ប្រកាសជាមានជាមិនខានប៉ុន្តែសូមលាក់ចំណងជើងនៃរឿងសិនអញ្ចឹងបើចង់ដឹងថាថ្ងៃនេះគឺមានឈុតឆាកដែលសប្បាយរីករាយយ៉ាងណានោះតាមតារាទាំងអស់គ្នាដើម្បីទៅយកសកម្មភាពទាំងអស់នោះទស្សនជនប្រហែលជាផ្លែកភ្នែកបន្តិចហើយនៅពេលដែលបានឃើញផ្ទះបុរាណដ៏ធំស្កឹមស្កៃមួយនេះមកអញ្ជើញចូលទៅខាងក្នុងជាមួយនឹងណារ៉តដើម្បីឲ្យជ្រាបកាន់តែច្បាស់ថាតើពួកគាត់កំពុងតែធ្វើអ្វីខ្លះនោះណោក្រុមការងារព្រមទាំងតារាសម្ដែងរបស់យើងកំពុងតែរៀបចំការថតល្មមមើលចុះមានទាំងខោអាវកាបូបបង្វិចទឹកលំចំណីកាមេរ៉ាភ្លើងក្តីប្លង់រៀបរួចជាស្រេចហើយឃើញថាម្នាក់ៗមកមានញឹកមែនទែនចា៎កញ្ញានីមនីនីដែលត្រូវជាតួឯកស្រីវិញកំពុងតែថតរូបជាមួយនឹងបរិសង្ហាពីរូបនេះទៅវិញអាយ៉ាម្នាក់សក់ខាយខ្លីម្នាក់ក្រញាញ់អង្គាដីមិនដឹងថាត្រូវជាតួអង្គអ្វីទេនៅក្នុងរឿងនេះចាំបន្តិចទៀតនេះខ្ញុំនឹងទៅជីកសួរពួកគាត់ដើម្បីឲ្យទស្សនជនបានជ្រាបទីតើមើលថាបងប្រុស DJ កណ្ដុលកំពុងតែសម្ដែងឈុតអ្វីជាមួយនឹងដៃគូរបស់គាត់មកដើម្បីឲ្យទស្សនជនកាន់តែច្បាស់នៃផ្ទៃសាច់រឿងខ្លះៗព្រមទាំងសមាជិកសម្ដែងនៃតារាកំ្លែងពីររូបនេះសូមអញ្ជើញទស្សនាតែម្ដងចា៎តើតើអាយជឿមអីឯងបាត់តែកុំមើលងាយនេះកែវនេះមិនធម្មតាទេតែវាមិនសំខាន់ទេសំខាន់តែរឿងខ្សែខ្លាគេអុំកុំលើកតែមិនហ្នឹងឆ្ងល់ដល់ទេសូមអរគុណសូមជម្រាបលាបាទអូអើខ្ញុំមកបាយហើយបាយបាយផ្ទះមកតើហើយមកជីកសាឡាងមកបានមកដល់ឡើងហ្នឹងដល់ឡើងថតហ្នឹងហ្នឹងហើយបានមុនចាប់ផ្ដើមមកថតហ្នឹងគឺអូជួបបងប្អូនយើងដូរខោអាវអី make up អីឡើងប៉ុណ្ណឹងឡើងស្អាតចាតែបាយ make up មិននៅតែគ្រាន់តែចឹង make up នៅគ្រាន់តែសោះជាមប៉ុណ្ណឹងបាទរៀបសួរแฟนមានសួរពួកម៉ែបងប្អូនយើងដែលតែងតែនិយមនឹងគ្រប់គ្រងជាមួយនឹងបាទស្ថានីយ៍ទូទួលកងយុទ្ធពលខេមរៈភូមិន្ទពុកលេខ5បាទឥឡូវនេះកងការងាររបស់យើងខ្ញុំទាំងអស់គ្នាកំពុងតែថតរឿងមួយដែលជារឿងបុរាណបែបបុរាណគឺរឿងខុនឆាងខុនផែនបាទនិយាយមិនអាឈុតមិនយើងរៀងប្របាក់បន្តិចប្របាក់ថងថាខុនឆាងគាត់លេងគាត់លេងឲ្យអីងាកប្រើងាកប្រើហ្មងអាកៅប្រើអាក្នុងប្រើឯងវាកាច់ដាច់ថ្លៃហើយនោះចង់និយាយតែចេះ
còn thà bây giờ xã hạ ca như đó được họ đài mà còn khóc mà đòn chẳng dừng khóc mà đòn chẳng tới hay là tôi anh không nóng khóc như tôi quên mong khóc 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 khóc. ពេលនេះកម្មវិធីរបស់យើងដល់ពេលដែលត្រូវសម្រាប់មួយផ្លែសិនតែនៅវគ្គក្រោយយើងនឹងមានការជួបជាមួយនឹងទូឯកស្រីជាបន្តទៀតអញ្ចឹងកុំទាន់បដូរប៉ុតណាណាចា។នោះមកជួបដោយគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើ Ranger ICG រឹងមាំគង់វង្សយូរអង្វែងតាកាបថ្នាំបៀមបំបាត់ក្អកសញ្ញាក្អែ5ផលិតផល Ioderm ម្សៅត្រជាក់ម្សៅក្រអូប Ioderm ប្រេងកូឡាសញ្ញាខ្លារខិនពិសាបឹកស្ភេសជ្ជៈពេលកំឡុងថ្មីទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដោយសូគីWhat the fun ទឹកដោះគោក្រហមទឹកដោះគោស្រស់ 100% គ្មានលាយជាតិម្សៅបើមកជួបគ្នាជាបន្តទៀតហើយសន្យាថាវគ្គនេះនឹងជួបជាមួយនឹងឈុតឆាកសម្ដែងរបស់តួឯកស្រីប៉ុន្តែមិនមែនត្រឹមតែតួឯកស្រីម្នាក់ឯងទេគឺមានតួខុនឆាងរួមជាមួយផងដែរហើយមើលទៅក្រុមការងារពិតជាច្រើនមែនទែនចា៎ដោយពួកគាត់ខិតខំយ៉ាងណាឲ្យរឿងនេះមានភាពល្អឥតខ្ចោះតែម្ដងមើលទៅតួឯកស្រីរបស់យើងវិញបន្តពីនាងបានថតរួចនាងតែងតែទៅឆែកអំពីសកម្មភាពដែលខ្លួនបានសម្ដែងរហូតព្រោះបើមានចំណុចខុសឆ្គងត្រង់ណាគាត់នឹងសុំលោកអ្នកដឹកនាំរឿងថតសារថ្មីតែម្ដងមិនឲ្យទស្សនជនខកបំណងទេឥឡូវនេះចង់ដឹងថាតួស្រីរបស់យើងពេញចិត្តនឹងគុណឆាងឬក៏អត់នោះទៅជួបបាត់សម្ភារជាមួយនឹងពួកគាត់ទាំងពីរនាក់តែម្ដងទៅចា៎ជឿជាក់ណាស់ណែថាយើងនេះប្រឹងប្រែងបន្តជាមួយនឹងឯងនោះមិនឆាខ្ញុំហឹងឈ្មោះខុនឆាងអាយយើងនិយាយតាមដំណាក់កាលប៉ុណ្ណឹងក៏អត់សមមៀតដែរហ្នឹងហើយចាតែគាត់ថាដើម្បីជាទឹកចិត្តនិយាយទៅគឺតាមហ្មងចាអឺក្នុងសាច់រឿងនេះគឺខុនឆាងចាតាមស្រឡាញ់នាងភឹមចាប៉ុន្តែភឹមហ្នឹងគឺអត់ស្រឡាញ់ទេស្រឡាញ់តែខុនផែទេព្រោះខុនផែហ្នឹងគេមៀតសង្ហាគេស្អាតនិយាយរួមគឺលយហ្មងណាប៉ុន្តែខុនឆាងនេះគឺអត់ចត់បានទេថាមានគាត់ធំពេកដល់ពេលមានគាត់ធំពេកអញ្ចឹងទៅគឺมันអាចយកជាការបានទេហើយបើសិនជាយកជាប្តីជីនេះដឹងមិនរស់ហ្មងអត់ទេតែគេចេះថ្នមហ្មងថ្នមសំដីហ្នឹង
ចាសសង្ឃឹមថាពុកម៉ែបងប្អូននឹងរងចាំទស្សនាហើយនឹងគ្រប់គ្រងជាមួយនឹងសាច់រឿងចាសគុនឆាងគុនផែនៅស្ថានីយ៍ទូរទស្សន៍ប៉ូលី5ផងដែរចាសអរគុណហើយកុំភ្លេចរងចាំទស្សនានៅក្នុងកម្មវិធីចាសរឿងរ៉ាវក្រៅឆាកខាងប្រដូច slow ដល់ចង់និយាយឲ្យយើងរត់ដាស់មួយគ្នាវាអត់តន់ទេចឹងយើងឲ្យចាំទៅចាំមនីតនិយាយនិយាយអត់តន់ស្មៃចាសអរគុណបងអត់ទេច្បាស់អត់មកតែខ្ញុំយកប៉ុណ្្នឹងខ្ញុំសុំយកប៉ុណ្្នឹងយកផ្ទះទៀតណាបាទបាយអូហូថាមិនពេញចិត្តនឹងខុនឆាងទេតែធ្វើដូចធម្មតាមិនបញ្ចេញអាការៈស្អប់ខ្ពើមអ្វីមិនតិចសោះតែពេលបានមកជួបជាមួយនឹងខុនផែនវិញមើលទៅដូចជាពេញចិត្តពេញផ្លើមណាស់នេះពិតជាគួរឲ្យសរសើរដល់តួឯកស្រីមែនព្រោះថាមានភាពប៉ិនប្រសប់អាចបត់បែនបានគ្រប់ស្ថានភាពតែម្ដងឥឡូវនេះកុំឲ្យខាត់ពេលយូរយើងទៅជួបជាមួយនឹងតួអង្គទាំងពីរនាក់នេះជាបន្តបាទជំរាបសួរជាមាត់ឈ្មោះកំរិទ្ធីចាហៅនេះហៅនាងខុនផែនខុនផែនចាហើយតែនាងខ្ញុំគឺចាអត់ឲ្យមីក្រូខ្ញុំអញ្ចឹងបែងចាតែនាងខ្ញុំគឺតួផឹមចាជាអនាគតប្រពន្ធរបស់ខុនផែនចាហើយខ្ញុំខុនផែនត្រូវជាថ្ងៃនេះជួបឆាកដែលខ្ញុំត្រូវសម្ដែងនៅថ្ងៃនេះគឺថាជាគុណដឹងនឹងគ្នាបាទហើយក៏មកបំរើនៅប្រទេសនឹងភឹមនេះរយៈពេលពី3ខែទៅ6ខែចាចាហើយថ្ងៃនេះគឺជាលើកដំបូងហើយជារឿងដំបូងដែរដែលខ្ញុំបានចាប់ដៃគូជាមួយនឹងចាបងបាទចាវារួមខុនឆាងខុនផែនទាំងពីរនាក់ចាគឺខ្ញុំសម្ដែងជាមួយនឹងគាត់ជាលើកទី1ចាអេអត់ដល់នឹងគឺទូកាចធ្លាប់លេងមកគាត់មានរឿងដែរចាបាទតទៅថ្ងៃនេះធ្លាប់បានសម្ដែងតួមួយដែលថាដែលខ្លួនឯងខូចដែរប៉ុន្តែលក្ខណៈថាលក្ខណៈយើងតួចង់មកកូនស្រីគេធ្វើតាមទៅតែដល់ពេលយូរយូរទៅក៏ខូចដែរចាបាទចាអរគុណហើយសង្ឃឹមថាចាប្តីខ្ញុំគាត់ក្នុងខាងក្រៅសិនចេះនិយាយទេក្នុងរឿងរៀងខូចតិចចាអរគុណទស្សនិកជនដែលកំពុងតែចាតាមដានទស្សនាក្នុងកម្មវិធីចាការបង្ហាញនៅឈុតឆាកក្រោយឆាករបស់តារាចាហើយអរជូនពរពុកម៉ែបងប្អូនចាគាំទ្រនៅក្នុងសាច់រឿងខុនឆាងខុនផែនេះទាំងអស់គ្នាចាហើយសង្ឃឹមថានេះគឺជារឿងដែលល្អផុតសម្រាប់ពុកម៉ែបងប្អូនផងដែរចាអរគុណបាទអរគុណជូនពរពុកម៉ែបងប្អូនស្នាមបាទអរគុណស្នាមល្អៗគ្នារៀបលានៅមិនទាន់ចាប់ទេចាវគ្គក្រោយទស្សនិកជននឹងបានជួបជាមួយនឹងឈុតឆាកសំខាន់របស់តួឯកស្រីតែម្ដងហើយឈុតនេះពិតជាលំបាកសម្រាប់តួឯកស្រីណាស់ចង់ដឹងថាជាឈុតអ្វីនោះចាំជួបគ្នានៅវគ្គបញ្ចប់នៃកម្មវិធីណាចាគ្រួសារយើងខ្ញុំប្រើនឹងជឿជាក់លើ Ranger ICG រឹងមាំគុំវងយូរអង្វែងតាកាបឆ្នាំបៀមបំបត្តិក្អកសញ្ញាក្អែ5ផលិតផល Ioderm ម្សៅត្រជាក់ម្សៅក្រអូប Ioderm ប្រេងកូឡាសញ្ញាខ្លារខិន Misam Works ពេទ្យជ្ជបើកម្លាំងថ្មីទឹកបរិសុទ្ធកម្ពុជាសុទ្ធស្រស់ថ្លាដូចសូគី What the fun ទឹកដោះ
កក្រហមទឹកដោះគោស្រស់ 100% គ្មានលាយជាតិម្សៅជំរាបសួរទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយអ្វីដែលអ្នករត់បានសន្យាទុកកាលពីសប្តាហ៍មុនថាថ្ងៃនេះកម្មវិធីរឿងរ៉ាវក្រៅឆាកបានផ្តិតយកសកម្មភាពនៃខ្សែភាពយន្ត2ក្នុងពេលតែមួយតែម្ដងមកឲ្យទស្សនិកជនបានទស្សនាដោយអ្នកពាក្យចាស់បានពោលថាព្រួយមួយបាញ់បានសັດដល់ទៅពីនោះអីនេះแน่គេកំពុងតែរៀបចំខ្លួនប្រានឲ្យកញ្ញានាតនៅក្នុងឈុតដែលត្រូវគេដាក់ទោសប្រហារជីវិតដែលត្រូវគេបណ្ដាលមានទាំងដាវមានទាំងសេនាការពារខ្វាត់ខ្វែងតែម្ដងមើលទៅពិតជាកំសត់ណាស់ដាវបណ្ដាលយំបណ្ដាលពេញទាំងវាំងតែម្ដងតែអេកំពុងតែពិបាកចិត្តឯនេះឈៀតមកមានអ្នកថតវីដេអូទុកបង្ហោះ Facebook ទៀតណោះតែលានេះគឺនាងខ្ញុំបានថត់នៅជាមួយនឹងតួនាងភំចាដែលសម្ដែងដោយកញ្ញានីមនីនាតហើយឃើញថាអំបាញ់មិញពិតជាឈុតឆាកដែលកំសត់ហើយឈុតឆាកដែលអាណិតសម្រាប់កញ្ញានីមនីនាតមែនតើចាសម្រាប់កញ្ញានីមនីនាតវិញគឺមានអារម្មណ៍ថាហត់នឿយខ្លាំងទេនៅពេលដែលសម្ដែងឈុតមិញហ្នឹងអូមវាហត់ទេប៉ុន្តែគាត់ថាថ្ងៃនេះអត់សូវស្រួលខ្លួនដល់ពេលទៅយើងដាក់អីគេមេពាក់កកហ្នឹងច្បាស់ហ្នឹងវាធ្ងន់ដែរហ៎ធ្ងន់ត្រូវហើយដល់ពេលទៅចាមានអារម្មណ៍ថាដូចអត់សូវស្រួលចាពួកថាធ្លាប់តែឃើញពេលដែលរៀបនឹងបញ្ហាជីវិតរាល់ដងនោះគឺភាកច្រើនគឺតួប្រុសដែលគាត់ពាក់អាហ្នឹងដល់ពេលយើងជាគ្រួនស្រីហើយកញ្ញានីមនីនាតនឹងរៀងល្អិតទូចទៀតដល់ពេលចឹងទៅគឺមានអារម្មណ៍ថាមិញនឹងឃើញអនិតមែនតើហើយឈុតកំសត់ទៀតហើយមិញមិញនឹងមានបញ្ហាអ្វីដែរបានជាយើងដល់ថ្នាក់មានការគឺដាក់ច្បាក់រៀបយើងយកទៅបញ្ហាជីវិតអីចឹងដល់សារអានឹងគឺការឆ្លាញ់គេហៅថាការឆ្លាញ់ហើយនឹងការអាណិតបើម្នាក់ស្រីហ្នឹងក៏គាត់ថាការដែលយើងនិយាយអញ្ចឹងគឺការលើកលែងទោសទៅឲ្យប្តីកូនចាងកូនផែនទាំងពីរនាក់ហ្នឹងចាព្រោះម្នាក់ជាប្តីដើមហ្នឹងគឺយើងឆ្លាញ់ហើយនេះឆានគឺជាប្តីទីពីរដែលយើងអាណិតចាអញ្ចឹងហើយស្ដេចជំនាន់ហ្នឹងគឺគាត់អត់អាចឲ្យយើងហ្នឹងយកប្តីម្ដងពីរបានបានតែប្តីមួយយើងសម្រេចចិត្តតែខ្ញុំគាត់អត់ឆ្លាញ់គាត់និយាយទៅតាមមួយអាណិតមួយស្រឡាញ់អញ្ចឹងគាត់ដាក់ទោសប្រហារជីវិតទៅភឹមហ្មងទៅចាចាបានន័យថាបើសិនជាយើងជ្រើសរើសយកអ្នកណាមួយឲ្យប្រកបក៏អត់មានបញ្ហានឹងការឡើងដែរប៉ុន្តែនេះដោយសារតែយើងមានទំនួលខុសត្រូវដោយសារតែស្វាមីទី1ហ្នឹងគឺជាការស្រឡាញ់រវាងគ្នានឹងគ្នាប៉ុន្តែស្វាមីទី2ហ្នឹងគឺយកអាណិតចាដោយសារតែគាត់តាមស្រឡាញ់យើងពីមុនមកដែរចាចាហើយមិញហ្នឹងគឺឈឺទេដាក់ជើងហើយនឹងដាក់កអញ្ចឹងវាដូចឈឺដែរចាចាព្រោះវាធ្ងន់វាធ្ងន់ហ្មងនឹងវាយិតមួយកយើងជើងយើងដៃយើងចាចាហើយសម្រាប់កញ្ញានីមនីនាតឆ្ងល់មែនទែនព្រោះថានាងខ្ញុំមកដល់ពេលដំបូងភ្លាមហ្នឹងគឺឃើញមុខរៀងសពូនហ្នឹងប៉ុន្តែអត់ទាន់មានទឹកភ្នែកទេគ្រាន់តែថាដើរភ្លាមបងអ្នកដឹកនាំថាអូខេចេញបានគឺទឹកភ្នែកហូរមកច្រោកហ្មងចាមានវិធីអ្វីដែរដូចជាធម្មតានេះគឺជាពាក្យសាមញ្ញព្រោះយើងខ្ញុំធ្លាប់ភាសាលេងបញ្ចូលតួចូលអារម្មណ៍អញ្ចឹងណាចាអញ្ចឹងទៅយើងធៀបអារម្មណ៍របស់យើងតើគេរាប់ action ហើយយើងចាប់ដើមលេងហ្នឹងគឺយើងចាប់ដើមតែអារម្មណ៍ហ្នឹងទៅវាមកហើយទៅផ្នែកហ្នឹងចាហើយមួយវិញទៀតហ្នឹងគឺសាចុះសាឡើងពីរបីដងតែនៅតែមកអត់ទៀតចាពេលហ្នឹងចាពេលហ្នឹងគិតទៅអ្វីដែរបើសាច់រឿងនេះខ្ញុំផ្ដោតទៅលើសាច់រឿងហ្មងចាខ្ញុំលេងរឿងមួយណាខ្ញុំផ្ដោតអារម្មណ៍ទៅលើសាច់រឿងហ្នឹងចាខ្ញុំផ្ដោតទៅលើចរិតតួអង្គដែលយើងកំពុងលេងហ្នឹងណាតែបានជាដល់ថ្នាក់ហ្នឹងយើងលើកនៅសាច់រឿងរបស់គាត់យកមកគិតអញ្ចឹងណាចាចាចា
ចាអរគុណហើយឃើញថាសម្រាប់រឿងខុនឆាងខុនផែនេះគឺដោយសារតែការថតគឺបានច្រើនមែនទែនស្ទើរតែអាចនិយាយបានថាប្រហែលជា 90% ហើយអញ្ចឹងសម្រាប់កញ្ញានីមនីនេះដែលជាតួអង្គសំខាន់នៅក្នុងរឿងនេះគឺមានជាពាក្យបញ្ជាក់អ្វីចង់ផ្ដាំផ្ញើទៅដល់ទស្សនជនព្រោះថាឃើញថាសម្ដែងនៅក្នុងរឿងនេះគឺតាំងពីដើមរហូតមកដល់ឥឡូវនេះគឺមានការលំបាកខ្លាំងចាចាអរគុណហើយសង្ឃឹមថាសម្រាប់ពុកម៉ែបងប្អូនទាំងអស់នឹងជួយគ្រប់គ្រងនៅក្នុងសាច់រឿងខុនឆាងខុនផែនេះចានេះគឺជារឿងមួយដែលឆ្លោះបញ្ចាំងអំពីការស្រឡាញ់ហើយក៏ដូចជាបង្ហាញនៅបែបបត់នៃទម្រង់បុរាណចាសាច់រឿងបុរាណហើយសង្ឃឹមថាជួយគ្រប់គ្រងទាំងអស់គ្នាដើម្បីឲ្យវិស័យភាពយន្តខ្មែររបស់យើងកាន់តែរីកចម្រើនចាដើម្បីកាត់បន្ថយនៅរឿងបរទេសផងដែរចាអរគុណអរគុណអរគុណសម្រាប់កញ្ញានីមនីនីចាសម្រាប់បានចាអរគុណអរគុណបាទខ្ញុំប្រន់តាចង់ជម្រាបថាជម្រាបដល់ទស្សនិកជនអស់ថាថ្ងៃនេះគឺជាថ្ងៃដំបូងដែលខ្ញុំបានហងសន្តានជាអ្នកសាស្ត្រាចារ្យដឹកនាំរឿងខុនឆាងខុនផែននេះហើយគឺដំបូងខ្ញុំគិតថានឹងជួបការលំបាកពីព្រោះចាប់ដើមចាញ់មកថតដំបូងឲ្យតួស្លៀកពាក់ហាត់មុខនិងរៀបចំការងារទាំងឡាយគឺឃើញមេឃខ្មៅមេឃរត់ហើយគឺជាមានទាំងសេចក្តីតែបន្ទាប់មកហាក់ដូចជាខ្ញុំគិតថាបារមីខុនឆាងខុនផែនឬមួយក៏បារមីរបស់អ្នកធំដែលមានចៃដីនៅទឹកដីកោះកុងនោះគាត់ដូចជាជួយប្រោះព្រំដើម្បីឲ្យការងារយើងនឹងបានរីកចម្រើនបានតទៅមុខទាំងតួទាំងបច្ចេកទេសទាំងអ្វីៗដែលជារួមសហការងារទាំងអស់គឺថាហាក់ដូចជារលូននឹងជួបនឹងបញ្ហាអ្វីទាំងអស់ហើយខ្ញុំក៏សូមជំរាបជូនទស្សនិកជនថារឿងខុនឆាងខុនផាននេះมันយូរទេនឹងមានចាក់បញ្ចាំងនៅលើកញ្ចក់ទួរទួសនៅក្នុងឆាប់ឆាប់នេះហើយក៏សូមជួយគ្រប់គ្រងនៅអ្វីដែលជាវប្បធម៌របស់យើងនៅអ្វីដែលការខំកសាងរបស់ខ្សែភាពយន្តយើងសូមជួយគ្រប់គ្រងឲ្យបានខ្លាំងមែនទែនឥឡូវនេះដើម្បីឲ្យទស្សនិកជនកាន់តែជក់ចិត្តជាមួយនឹងរឿងខុនឆាងខុនផែននោះយើងទៅជួបជាមួយនឹងសាច់រឿងសំខាន់សំខាន់ដែលត្រូវផ្សាយនៅសប្តាហ៍ក្រោយទាំងអស់គ្នាចា៎តែណារ៉តភ្លេចប្រាប់រឿងនេះក៏កំពុងតែចាក់បញ្ចាំងនៅលើកញ្ចក់ទូរទស្សន៍ប៉ូលី5រៀងរាល់ថ្ងៃច័ន្ទរហូតដល់ថ្ងៃពុធពេលម៉ោង7ទៅដល់ម៉ោង9យប់ណាចា៎ខ្ញុំខកដែលខ្ញុំម្ចាស់បានសារសូមជួយបង្រៀនកុំឲ្យខ្ញុំម្ចាស់ជួបមនុស្សដែលខ្ញុំម្ចាស់ស្អប់ដូចជានីឆាឯងចង់បានស្អីទៀតចង់បានរបៀបនេះហើយឯងចូលមកសិតខ្លួនឯងទៅធ្វើឲ្យបុគ្គលនេះគេទទួលយកមិនបានអ្ហ៎
អាណាប្រជាធិរាជកើតភាពជ្រួលច្របល់ដោយសារតែចោលលួចចោលប្លន់សើសើលុំលុំស្លាប់ខ្លួនឯងវើយខ្ញុំនឹងតាមឡានបន្តច្បាស់ពេលណាខ្ញុំនឹងជម្រាបលោកម្ចាស់មុនគេហើយយើងមកទៅហើយបន្តពីបានទស្សនាឈុតក្រៃឆាកជាច្រើនរបស់តួអង្គរបស់យើងនៅក្នុងថ្ងៃនេះជឿជាក់ថាទស្សនជនប្រកាសជាពេញចិត្តពេញថ្លើមជាមួយនឹងតួទាំងអស់ពីព្រោះថាតួទាំងអស់នៅក្នុងរឿងនេះសុទ្ធតែគួរឲ្យស្រឡាញ់ជាពិសេសនឹងធ្វើឲ្យទស្សនជនអស់សំណើចជាមិនខានហើយទស្សនជនចង់ទស្សនាជាមួយនឹងកម្មវិធីរឿងរ៉ាវក្រៃឆាកសប្តាហ៍ក្រោយទេបើសិនជាចង់ទស្សនាកុំភ្លេចតាមដានទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង 6:30 នាទីរហូតដល់ម៉ោង 7 យប់ណារដ្ឋសូមសន្យាថានឹងនាំទស្សនជនទៅជួបជាមួយនឹងឈុតក្រៃឆាកនៃរឿងជាច្រើនរបស់ស្ថានីយ៍ទៅប៉ុលី5ប៉ុន្តែថ្ងៃនេះដោយសារតែពេលវេលា30នាទីគឺលឿនមែនទែនបានមកដល់ទីបញ្ចប់ណារដ្ឋនឹងក្រុមការងារសូមអរគុណទៅដល់ទស្សនិកជនទាំងអស់ដែលតែងតែគាំទ្រទស្សនាជាមួយនឹងកម្មវិធីសន្យាជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ងដដែលបាយបាយនៅសប្តាហ៍ក្រោយយើងនឹងមានឈុតឆាកប្លែកៗនាំមកជូនបងប្អូនទស្សនាជាបន្តគឺរឿងអាទិត្យវង្សាស៊ីសូរិយាវង្សដែលជារឿងភាគបែបបុរាណដូចគ្នាចង់ដឹងថាមានអ្វីថ្មីនោះរង់ចាំតាមដានទស្សនានៅក្នុងកម្មវិធីរឿងរ៉ាវក្រោយឆាកណាចា៎តែមានមិញតែមានមិញខ្ញុំដល់និយាយទៅតាមពីព្រឹកមកខ្ញុំទៅមិនមកឆាកនឹងឯងមួយគ្នាមិញហ្នឹងចាចាហើយសម្រាប់កញ្ញានេះគឺគាត់មានឆាកច្រើនហើយចាហើយនៅមានប្លង់ជាបន្តទៀតដែលត្រូវថតមែននេះចាប្លង់អ្វីដែរអត់ទាន់ដឹងដែរចាខ្ញុំប្លង់នេះប្លង់ដែលខ្ញុំសុំអ្នកម៉ែនឹងទៅព្រះរាជវាំងដើម្បីព្រោះអីខាងខំស្ដាច់ហ្នឹងគាត់ផ្ញើសារមកឲ្យខ្ញុំហ្នឹងទៅកលគាត់នៅអីព្រះរាជវាំងចាចាអរគុណអរគុណអ្នកទាំងពីរចាអរគុណបាច់បន្តថតជាមួយនឹងផងផ្សេងបាទចាអរគុណចា